បាទសួស្តីបងប្អូនអឺនេះគេហៅតុកថតផតនឹងភ្ញៀវគាត់កំង24គ្រាប់អញ្ចឹងខាងសិប្បកម្មយើងខ្ញុំមានទទួលធ្វើតាំងពីជើងតុកដែកទាំងឈើបាញ់ថ្នាំធ្វើទូកាហ្វេធ្វើ តុកៅអីសម្រាប់ភោជនីយដ្ឋានសម្រាប់គេហដ្ឋានដេកគេហដ្ឋានមានទាំងអស់អញ្ចឹងបើសិនជាបងប្អូនអស់លោកលោកស្រីត្រូវការចាំតំណែងតាមអាស័យដ្ឋានដែលខ្ញុំដាក់នៅក្នុង page ហ្នឹងសូមអរគុណ។